បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាកម្ពុជានឹងប្រើប្រាស់ប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃនិងទំនើបនាពេលអនាគតបាទក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់ថានាពេលអនាគតកម្ពុជានឹងប្រើប្រាស់ប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃមានលក្ខណៈទំនើបនិងបច្ចេកវិទ្យាខ្ពស់មកក្នុងការផ្ដល់សេវាដឹកជញ្ជូនមកកាលពីព្រឹកថ្ងៃទី30ខែមិនិលឆ្នាំ2018ក្រសួងដែនដីបាទហេដ្ឋារចនាសម្ព័ន្ធរបស់សាធារណរដ្ឋកូរ៉េបានបើកវេទិកាស្ដីពីការបង្ហាញផ្លូវប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃបាទនៅក្នុងសន្តិការកម្ពុជាណារាជធានីភ្នំពេញបាទវេទិកានេះក៏មានការចូលរួមធ្វើជាអធិបតីពីលោកតូចច័ន្ទកុសលបាទរដ្ឋមន្ត្រីទីស្តីការក្រសួងសាធារណការនិងដឹកជញ្ជូនផងដែរវេទិកានេះត្រូវបានរៀបចំឡើងក្នុងគោលបំណងចែករំលែកនិងផ្សព្វផ្សាយទស្សនៈទានមកទាក់ទងទៅនឹងប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃនៅក្នុងប្រទេសកូរ៉េបាទស្ថានភាពប្រតិបត្តិបាទប្រតិបត្តិការប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃបាទស្ថាបត្យកម្មប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃនិងបទដ្ឋានប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃបាទលោករដ្ឋមន្ត្រីស្ដីទីបានលើកឡើងពីសារៈសំខាន់នៃប្រព័ន្ធដឹកជញ្ជូនឆ្លាតវៃក្នុងការផ្ដល់សេវាប្រកបដោយភាពច្នៃប្រឌិតពាក់ទងទៅនឹងរបៀបនៃការដឹកជញ្ជូនជួយឲ្យអ្នកប្រើប្រាស់ផ្លូវថ្នល់បានទទួលបានព័ត៌មានពីលំហូរចរាចរណ៍មានសុវត្ថិភាពងាយស្រួលមកប្រើដូចជាការទូទាត់ថ្លៃដឹកជញ្ជូនតាមប្រព័ន្ធបច្ចេកវិទ្យាជាដើមហើយនេះគឺជាប្រព័ន្ធថ្មីមួយសម្រាប់ប្រទេសកម្ពុជាយើងផងដែរបាទបាទពិតជាប្រសើរណាស់បាទហើយក៏សូមអបអរសាទរផងដែរបាទហើយកម្ពុជាយើងទទួលបាននៅប្រព័ន្ធនេះឆាប់ឆាប់បាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយ Like Share និង Subscribe អ្នកមួយៗដើម្បីទទួលនៅព័ត៌មានថ្មីៗបន្ថែមទៀតបាទសូមអរគុណច្រើនសូមជម្រាបលា